អល្លឺម៉ង់និយាយទីមត្រីប្រភពពីរដ្ឋាភិបាលនៃទីក្រុងប៊ែលឡាំងបានដឹងថាអល្លឺម៉ង់អាចនឹងមិនអញ្ជើញអ ندية ចូលរួមកិច្ចប្រជុំ G7 ដែលនឹងរៀបចំធ្វើឡើងនៅខែវិធនាខាងមុខនេះទេពាក់ព័ន្ធគោជាមហជំវិញវិបត្តិនៅអ៊ុយក្រែននេះគឺយោងតាមការចិញ្ចែងសាយពីសារព័ត៌មានឡំបឺកនៅថ្ងៃពុតិទី13ខែមីនាឆ្នាំ2022 ប្រភពពីរដ្ឋាភិបាលនៅទីក្រុងបេកឡាំងបានដឹងថាអាលម៉ង់កំពុងថ្លឹងថ្លែងការអញ្ជើញនាយករដ្ឋមន្ត្រីឥណ្ឌាលោកណារិនត្រាមូឌីឲ្យចូលរួមកិច្ចប្រជុំកំពូល G7 ដែលគ្រោងនឹងរៀបចំឡើងនៅខែមីនាខាងមុខដោយសារតែជំហរឥណ្ឌាចំពោះរុស្ស៊ីពាក់ព័ន្ធទៅនឹងសង្គ្រាមនៅអ៊ុយក្រែននេះបើយតាមការដកស្រង់ការផ្សាយពីសារព័ត៌មាន Bloomberg នៅថ្ងៃពុធទី13ខែមេសាឆ្នាំ2022 អាលម៉ង់ក្រុងអិនជើញសេណេហ្គាល់អាហ្វ្រិកខាងត្បូងនិងឥណ្ឌូនេស៊ីឲ្យធ្វើជាភ្ញៀវកិត្តិយសចូលរួមនៅក្នុងកិច្ចប្រជុំកម្ពុជា7ដែលនឹងប្រារព្ធឡើងនៅក្នុងរដ្ឋបាវារីាប៉ុន្តែសម្រាប់ឥណ្ឌាគឺកំពុងស្ថិតនៅក្នុងការពិចារណា lang វិញបើតាមប្រភពដដែលឥណ្ឌាតាមបទ្ធធាននៅក្នុងបញ្ជីឈ្មោះភ្ញៀវអាលម៉ង់ចាងអិនជើញដែលត្រូវបានព្រៀងឡើងតាំងពីមុនសង្គ្រាមនៅអ៊ុយក្រែនផ្ទុះឡើងតទៅទៀត យ៉ាងណាក្តីមិនទាន់មានការសម្ដែងចិត្តច្បាស់លាស់ម្ល៉េះឥណ្ឌាថ្នាក់ក្នុងចំណោមប្រទេសជាង50ដែលបានធ្វើអនុព្វវិតនៅក្នុងការបោះឆ្នោតអង្គការសហប្រជាជាតិស្ដីពីការផ្អាកសមាជិកភាពរបស់រុស្ស៊ីនៅក្រមប្រឹក្សាសិទ្ធិមនុស្ស UN ហើយមិនបានដាក់តំណកម្មណាមួយឡើយប្រឆាំងទៅនឹងទីក្រុងមូស្គូឥណ្ឌាក៏ជាប្រទេសដែលពេញសភវតយ៉ាងច្រើនពីរុស្ស៊ីផងដែរ គួរបញ្ជាក់ផងដែរថាក្រុមប្រទេស G7 ដែលរួមមានសហរដ្ឋអាមេរិកកាណាដាចក្រភពអង់គ្លេសបារាំងអាល្លឺម៉ង់អ៊ីតាលីនិងជប៉ុនបាននឹងកំពុងដឹកនាំកិច្ចប្រឹងប្រែងដាក់ទណ្ឌកម្មសេដ្ឋកិច្ចយ៉ាងចាស់ដៃទៅលើប្រទេសរុស្ស៊ីសម្រាប់ការឈ្លានពានលើអ៊ុយក្រែន